Hello សួស្តីបងប្អូនអរគ្នាចាអើយនិយាយទៅគឺថានៅរោងការបងប្អូននេះចារោងការគឺធំមែនតើចារោងការគឺធំមែនតើបងប្អូននេះចានៅលើផ្លូវ51ហ្នឹងតែម្ដងចានៅផ្លូវធំហ្នឹងអានៅផ្លូវ51ហ្នឹងតែម្ដងបងប្អូននេះចាឃើញមុខរោងវាស្អាតហ៎ចានេះបងប្អូនចាហើយគឺរោងការហ្នឹងគឺគាត់ជួលក្រុមតន្ត្រីខាត់សួស្តីហ្នឹងគឺមិនមែនតែបុរាណទេគឺតាំងសម័យទៀតចាជួលតាំងបុរាណហើយជួលតាំងសម័យទៀតឥឡូវគឺមកនេះហើយតែគាត់ថាបងប្អូនមើលតែភ្នែកទៅដឹងថ្ងៃរត់រោងបងប្អូនហើយជាប់ប្រហែលថ្ងៃជាប់រហូតចាឥឡូវនេះគឺថាបងប្អូនទៅមើលអ្នកភ្លេងខ្ញុំទៅបងប្អូនអើយមកណាស់មួយមួយបងប្អូនចាតែនៅ3លុយកាក់ហើយនៅផ្ទះការហ្នឹងចេះមានរឹងបងប្អូននេះគាត់ចេះមានខ្ជោកមិនមិនគាត់រឹងមកនេះហើយឥឡូវគឺថាបានចាឥឡូវនេះគឺថាបានសុខស្រួលហើយនេះបងប្អូនយ៉ាងហោតឹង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 ងាយបងប្អូននិយាយទៅគឺថាអើយឆាជីវិតបងប្អូនយើងនឹងគឺយើងតែឆ្លងកាត់ហើយចាដោយសារយើងមានរោងច្រើនចឹងយើងតរោងចឹងតែតនាំនេះសម្រាប់ឡងពេញរឹងសិតតែក្បិនក្រហមក្រហមគេញ៉ៃគេញ៉ៃចានេះគឺថានេះនេះមកជួចាកពូមកមកជួហ្នឹងតែមកចាគឺមកជួចាមកជួខាងដែរមានមើលពុភីដៃតខេមានបងមករាដៃស្គលរទ្ធីដៃត្រមដៃឈើមកចាឲ្យតែភឿននេះហ្នឹងមិនលេងអស់មួយជើងអាយយើងកលេចមកខាងដែរម្ដងចាខាងនេះគឺមកជួលនេះគឺសិស្សអ្នកចម្រៀងនេះណាខឹមចាណាខឹមគឺជាអ្នកចម្រៀងដែរតែដេញរឹងអានេះគឺដៃមីក្រូចានេះគឺដៃមីក្រូកំពុងតែមីចាអានោះណាខឹមអ្នកចម្រៀងដៃមីក្រូដៃស្គរគាត់ថាអូយមួយអាដេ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 ទៅដេទៅមិនបោកណែទេគាត់ប្រាប់បងប្អូនទេណានេះបងប្អូនមើលតែគេនេះតាអាគេធ្វើពតជីណៃគេធ្វើពតជីណៃតាលកេងអកុយណៃកេងទៅអាត្រៀបយប់ត្រូវឲ្យនឹកងើបធ្វើនឹងម៉ែចូលទៅចេះញុំបាត់ឡើងបានដៃទៅខ្លាញ់បានដៃខ្លាញ់ទៅចាគឺសវិនចានិយាយទៅគឺមកជួខាងនេះគឺមកជួអ្នកចម្រៀងចាអ្នកចម្រៀងចានេះគេថាមកជួខាងនេះចាចាមកជួអ្នកចម្រៀងឥឡូវគេថាទៀតខ្ញុំឆ្ងល់ចិត្តនៅចាស់ការនឹងចេះមានរឹងចាចេះមានរឹងណាបងប្អូនចេះមានរឹងឲ្យអ្នកភ្លេងអីខ្ញុំនឹងគាត់បានតម្រេកខ្នងទៅយ៉ាងងោកមិញលេងងោកគ្រប់គ្នាហើយស្អែកនឹងគឺខ្ញុំមានទាំងភ្លេងខ្មែរភ្លេងសម័យអាហ្ឡូវីនអត់ដេកទេស្អែកភ្លេងសម័យពេលយកហើយយើងស្អែកឡើងក្រុងពលីនៅផ្លូវ51ផ្លូវ51យើងមកផ្ទះវិញយើងដេកនៅក្នុងហ្មងបងហត់នឹងបើកឡានមែននិយាយទៅឲ្យវាពួកបងប្អូននិយាយមែនខ្ញុំហត់នឹងប្រម៉ូសិននឹងគឺអូនិយាយទៅគឺអតិថិជនរបស់ខ្ញុំបានខ្ញុំដឹងថាទៅអតិថិជនមួយឈីរបស់ខ្ញុំនឹងគឺប្រើផលិតផលរបស់ខ្ញុំនឹងច្រើនមែនតែនហ្មងបងប្អូនចាអូយបងប្អូនផ្ទះគេនេះចាហើយផ្ទះការនៅខាងនោះចាបងប្អូនផ្ទះការនៅខាងនោះចាផ្ទះការរោងការនោះគឺធំហ่ะចារោងការនោះគឺគាត់អូយតុបតែងបានស្អាតមែនតែនចាហើយស្អែកនោះគឺគាត់ចារោងការនៅផ្លូវ51អូននៅផ្លូវ51រោងការនោះគឺនៅផ្លូវ51បងប្អូននៅលើផ្លូវ51នោះចាបងប្អូននៅចិត្តអដងណាបងប្អូនចាចានៅចិត្តអដងណាបងប្អូននេះចារោងការចាគឺប្រសាងមុនមកសតមុនចាហើយយកពួកខ្ញុំនេះក៏ឆ្លៀតទៅសម្រាប់ទៅចានេះបងប្អូននឹងជាប់ផ្លូវធំហ្នឹងតែម្ដងនេះបងប្អូនមកជីកាត់ហ្នឹងគឺលងហ្នឹងឯងដែលខ្ញុំលេងនៅហ្នឹងបងប្អូនណានៅផ្លូវ51តែម្ដងចាអូយបងប្អូនថាហត់អស់កម្លាំងនឹងងុយហើយបងប្អូនកំភ្លេចជាមួយប្រម៉ូសិនមូឈីរបស់ខ្ញុំចាបងប្អូននៅតែមួយថ្ងៃនេះទៀតទេចានៅតែមួយថ្ងៃនេះទៀតទេគឺយើងអស់មានការប្រម៉ូសិនហើយសម្រាប់លេរបស់ខ្ញុំបងសិនជាបងប្អូនចាចង់បាននៅស្បែកមុខស្អាតស្អាតបងប្អូនឃើញខ្ញុំរវល់ហត់ប្រប៉ុណ្ណាក៏ដោយក៏ខ្ញុំនៅតែចាក៏ខ្ញុំនៅតែស្បែកមុខរបស់ខ្ញុំមើលទៅដូចអីដែរដល់ថាតែខ្ញុំមានផលិតផលមូឈីបងប្អូនណាដែលជួយជាបានទៅលើស្បែកមុខរបស់ខ្ញុំហើយជ
ជាពិសេសទៀតឥឡូវនឹងយើងកំពុងតែមានប្រម៉ូសិនបងប្អូនណារាល់ការទិញមូឈីចាប់ពី85ដុល្លារឡើងទៅក្រុមហ៊ុននឹងមានការ discount ចំនួន 20% ចា20% ច្រើនណាបងប្អូន 20% ឧទាហរណ៍ថាបងប្អូនទិញមួយឈុត85ចាំមួយឈុត85ដុល្លារ discount 20% នៅសល់តែ68ដុល្លារឯងចានៅសល់តែ68ដុល្លារឯងបងប្អូនចាចាហើយឥឡូវនឹងតែបាន trade ហើយខ្ញុំនេះឥឡូវជាប់ live ទៀតឥឡូវនឹងគឺអត់បានកម្រេតចាំទីគឺកាត់ខាងស្មាចាំសម្រាប់ពេលយប់ហ្មងអស់កម្លាំងណាស់បងប្អូនយើងទៅគឺអស់មែនតើអស់លីងសំបីថតថតចម្រៀងមិញគឺអឺមិញខ្ញុំថារលាយពេលច្រៀងនៅបងប្អូនតើវាមានកម្លាំងសោះហ្មងនិយាយថាមានកម្លាំងសោះតែពេលមកខ្ញុំឃើញរឹងឃើញអ្នកភ្លេងមកខ្ញុំគាត់ចាគាត់កេងនៅម្ដងទៅក៏ចាគាត់ឆ្លៀតឡាយទៅចាអឺនៅផ្លូវ51នៅផ្លូវ51អញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចជាមួយនឹងប្រម៉ូសិនមូឈីរបស់ខ្ញុំបងប្អូនណាចាបងប្អូនទិញមូឈីចាប់ពី85ដុល្លារឡើងទៅក្រុមហ៊ុនមានការ discount តែតាមមួយថ្ងៃក្នុងទៀតអស់ហើយប្រម៉ូសិនយើងចាប្រម៉ូសិនមូឈីតែមួយថ្ងៃក្នុងទៀតអស់ហើយអញ្ចឹងបងប្អូនមិនសិនឯងបងប្អូនទិញថ្ងៃហ្នឹងគឺទទួលបានប្រម៉ូសិនតែបងប្អូនទិញស្អាតយកបានប្រម៉ូសិនឯណាចាទីខាងស្អាតមកទិញអូនណានៅមានប្រម៉ូនៅមានការចុះតម្លៃអត់ទេស្អាតគឺយើងផុតប្រម៉ូសិនឯងរកឲ្យយើងប្រម៉ូសិនតែថ្ងៃនេះមួយថ្ងៃទៀតទេចាប្រម៉ូសិនមួយថ្ងៃនេះតែមួយថ្ងៃទៀតទេអញ្ចឹងគឺយើងអត់មានការប្រម៉ូសិនអីទេអញ្ចឹងបងប្អូនសម្រាប់អ្នកដែលអត់ទាន់បានទិញដែលជាអតិថិជនមូឈីបងប្អូនណាគឺបងប្អូនអាចចាសាក់លបងជាមួយក្រុមហ៊ុនមូឈីបងប្អូនទៅទិញឲ្យទៅចាអត់មានប្រម៉ូសិនតែយើងអត់ប្រម៉ូសិនទៅគឺយើងលក់ទៅតាមតម្លៃធម្មតាតែ1ដុល្លារក៏អត់ចុះដែរណាបងប្អូនសម្រាប់ផលិតផលរបស់ខ្ញុំណាតែ1ដុល្លារក៏អត់ចុះដែរបងប្អូនចាអញ្ចឹងបងប្អូនអាចធ្វើការសាក់លបងចាកំងបានបងប្អូនណាចាចាអូនយកទឹកសុទ្ធបងម្ដងមើលមកចាំតែមិនរំដែរចាំកម្រិតលើរំដែរបងប្អូនចាហ្នឹងហើយបងប្អូនអរគ្នាឥឡូវខ្ញុំលេងភ្លេងនៅផ្លូវ51ហើយអរគុណហើយប្រយ័ត្នពូមេកាឡាហើយបាយជួបគ្នានៅមេនចាក្មួយអរគុណច្រើនសុខសบายសម្រាប់ចិត្តសុខសบายហ្នឹងហើយអឺចង់និយាយថាឥឡូវនេះគឺក្រុមរបស់ខ្ញុំហ្នឹងគឺលក្ខណៈថាលេងនៅផ្លូវ51ហើយយើងមានទាំងភ្លេងខ្មែរនិងភ្លេងសម័យបងប្អូនស្អែកហ្នឹងគឺភ្លេងសម័យទៀតហើយចាជាពិសេសគឺស្អែកហ្នឹងគឺឆ្លៀតថតទៀតហើយចាថតទុកឲ្យបងប្អូនមើលទុកប្រហោះឲ្យបងប្អូនចាគ្រាន់បានឡាច់ជាមួយសែចាចាញ់ផ្លូវជាតិប្រហែលម៉ែត្រអូអត់អត់ចាញ់ផ្លូវជាតិទេនៅលើផ្លូវជាតិហ្នឹងតាបងបងតោតោដល់ដងឯងនៅចិត្តដីឡោបងស្រីខ្ញុំកាត់សុខេមមកបងចានៅចិត្តដីឡោបងស្រីខ្ញុំកាត់សុខេមមកនៅផ្លូវតែម្ដងនៅនឹងចិត្តផ្លូវធំហ្នឹងជាប់ផ្លូវធំហេឡូជំរាបសួរសណាចិត្តជំរាបសួរចាអូយអស់កម្លាំងមែនតើមួយតែភ្នែកបងប្អូនអ្នកមិនបានសម្រាប់ទេអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចជាមួយប្រម៉ូសិនតាមថ្ងៃនោះទៀតអស់ហើយណាសម្រាប់ចិត្តចាបងប្អូនដែលជាអតិថិជនម៉ួយម៉ួយបងប្អូនត្រូវការឆាតកំងទិញកំងឲ្យហើយចាកំងឲ្យហើយត្រូវការកំងទិញកំងថ្ងៃហ្នឹងឲ្យហើយចាតែផុតថ្ងៃហ្នឹងគឺយើងលែងមានប្រម៉ូសិនហើយណាហេឡូសួស្ដីតរនរងមួយសិនតរនរងមួយដែរបាទអូយតានេះល្ងួយណាស់អូយមិនដែរបាទពីសារមួយទៀតល្មមនេះខ្ញុំចារអ្នកណាបងប្អូនចាគេថាមកនេះគឺអឺ11នាក់11នាក់12នាក់តាំងអាអូនមីក្រូងុកចាថ្ងៃនេះគឺមកដាក់មីក្រូខ្លួនឯងមកអឺរ៉េតដែរអូយរៀងធូរបន្តិចបន្តិចបន្តិចចាហេឡូបងសំឡាញ់ចាអឺបងតម្លាក់លេខបងចង់បានមូឈីបងអីបងមូឈីប្រម៉ូសិនតាមថ្ងៃនោះទៀតអស់ហើយបងតែញ៉ាបងតែញ៉ាហើយចាតាផុតប្រម៉ូសិនថ្ងៃហ្នឹងគឺយើងអស់ហើយណាគឺយើងអត់មានប្រម៉ូសិនទេចាឥឡូវមានប្រម៉ូសិនទៀតតែដល់ថ្ងៃណាប្រម៉ូសិនទៀតទេប្រម៉ូសិននេះគឺពិសេសខ្លាំងណាចាបញ្ចុះតម្លៃ 20% ហ៎បងប្អូនចាបញ្ចុះតម្លៃ 20% ដែរមានទេណា
ចាកំងហ្នឹងខ្ញុំនេះកំងហ្នឹងបងប្អូនចាមកឈុតក្តីពីរឈុតក្តីសរងក្តីចាកំងហ្នឹងបងចាបានបញ្ចុះតម្លៃបើទិញធម្មតាគឺអត់មានការបញ្ចុះហ្នឹងណាចាអូឡាឡាមែនតែនហ្នឹងហើយបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនសម្រាប់បងប្រុសបងស្រីដែលមានបញ្ញាស្បែកមុខកំ plet ជាមួយមូជាហើយពេញចិត្តជាមួយនឹងក្រុមមន្ត្រីកាត់សុស្ដីបងប្អូនអាចចាជួលបានចាតំណតំណងតាមផេកនឹងមកផេកនឹងលក់ផលិតផលផងលេងច្រៀងភ្លេងខ្មែរផងចាផេកនឹងលក់ផលិតផលផងច្រៀងភ្លេងខ្មែរផងអញ្ចឹងបងប្អូនចង់បានមូជីទិញមូជីបងប្អូនចង់បានផលិតផលបងប្អូនចង់បានភ្លេងខ្មែរអីបងប្អូនជួលបានអីចាគឺថាបងប្អូនអាចតំណងមកចង់បានភ្លេងក៏តាក់តងតាមផេកនឹងចង់បានលេងក៏តាក់តងមកផេកនឹងបានមកចាល្បីមែនតែនមកបងប្អូនអើយចាធ្វើមិនកិច្ចការងាររស់ស៊ីយើងតែប៉ុណ្ណឹងហើយមិនអង្គុយរវល់រងថ្ងៃណាបងប្អូនវាមានថ្ងៃជាប់តែតែជាប់គ្នាអញ្ចឹងទៅវាមានថ្ងៃតនេខ្លះដែរអញ្ចឹងណាវាមិនអង្គុយជាប់រងថ្ងៃទេអញ្ចឹងណាតែបើបងប្អូនពេញចិត្តជាមួយនឹងក្រុមរបស់ខ្ញុំបងប្អូនណាគឺលេងទៅល្អស្រស់ជាភាសាអាសាទៀតបងប្អូនតំណតំណងទៅចាតម្លៃគឺថាសំរុំអាចទទួលយកបានបងប្អូនមិនថ្លៃពេកក៏មិនថោកពេកចាទៅតាមចិត្តទៅតាមឆ្ងាយអញ្ចឹងទៅចាតម្លៃគិតទៅអាចទទួលយកបានបងប្អូនណាចាវាមិនថ្លៃពេកក៏មិនថោកពេកដែរចាចាំបងប្អូនអរគុណគ្រប់ផ្លិចជាមួយប្រម៉ូសិនមូឈីណាបងប្អូនទិញមូឈីឈុតធំឈុតតូចក៏ដោយសរុបក៏ដោយគឺបងប្អូននឹងទទួលបានការបញ្ចុះតម្លៃចំនួន 20% ចាចាំបងប្អូនឆាតចូលផេកមកចាំទិញលេឆាតចូលផេកមកមួយៗឆាតចូលផេកមកឆាតចូលផេកចាផេកខាត់សុស្ដីនឹងឆាតមកចាចាឥឡូវគឺខ្ញុំសុំបិទ live តែប៉ុណ្្នឹងហើយបងប្អូនឡាយតែមួយផ្លែតែប៉ុណ្្នឹងទេចាតែប៉ុណ្្នឹងទេអូនចង់ទិញអ្នកលក់បងអូយសំណប់ចិត្តឲ្យអ្នកលក់គេទិញយកយូរហើយអ្នកលក់អស់ចាឥឡូវគឺអូសុំនៅចិត្តដែរអូហ្នឹងហើយចាំស្ដាប់ភ្លេងខ្ញុំលេងដល់តែព្រោះហើយហ្នឹងហើយតែឥឡូវណាប់ចិត្តទាំងអស់គ្នាបែបដងចាំស្អែកចាំខ្ញុំបន្តឡាយទៀតឥឡូវអស់កម្លាំងលីហ្មងឥឡូវតម្រៀបខ្នងតិចសិនណាចាំជួបគ្នាបន្តទៀតបាយបាយ